ัวสนิยภิพละข่าวในใจเรื่องจินจีนบัญจามจัดโดสรองตรองชดนิชาหนึ่งเนียงจังรดហើយលោកប្រុសវិចិត្រស្វាននេះឯងតន់ទៅឡប់មកផ្ទះទេឯងយីលោកតាឡែងឡែងខ្ញុំលោកតាអើយទៅឲ្យស្គាមមើលអូយលោកតាចង់ធ្វើឲ្យខ្ញុំនឹងលោកតាថាឲ្យនៅឲ្យស្គាមទៅអត់ទេឡែងអើយចាំតាឲ្យរង្វាន់អត់ទេឡែងខ្ញុំឡែងស្គាមចិត្តអូយឡែងឡែងអូយសំឡែងដូចនឹងចង្ហិតឲ្យលោកតាឡែងខ្ញុំចាយឡែងខ្ញុំលោកតាអូយស្គាមអូយអូយលោកតាហើយនឹងចង្រិតអូយខ្ញុំអូយអូយចាំទេមកឲ្យហៅកន្លែងពួនសិនអូយអាយូយបាត់ជុំបាត់ជុំអូយបាត់ឲ្យឆាប់ទៅតិចភ្នាក់គេភ្នាក់ឯងអូយអីអ្នកនៅខាងនោះមានអ្នកណាភ្នាក់អត់ទេអឺស្ងាត់ឲ្យជ្រាបអីអ្នកនៅខាងនោះមានអ្នកណាដឹងអត់ទេអីអាចឆើនៅខាងនេះហ្នឹងស្ងាត់ឲ្យជ្រាបអាស្ងាត់ដែរយំទៅប្រលះឲ្យអស់ដៃទៅទៅដូចញោមហ្នឹងលោកតាអើយអើយយាយាតោងឯងដឹងថាខ្ញុំហ្នឹងវាមានកម្មនឹងជាមួយនឹងចង្ហិតនឹងប្រកាសប្រាប់កូនចៅទាំងឡាយឲ្យដឹងអឺរៀបចំទៅក៏វាបង្កើតឋានៈខ្ញុំឋានៈនាងចង្ហិតអាយុខ្ញុំអាយុនាងចង្ហិតហើយគេទាំងអស់គ្នាក៏ដឹងហើយថាខ្ញុំមានតូបមួយនៅខាងក្រោយទុកគាត់សំណាក់ធัวដូច្នេះហើយសូមពញានខាន់ឯងលើកលែងឲ្យខ្ញុំផងស្នេហាខ្ញុំតោងធ្វើដូចស្នេហាឯងផងអើយអើយបាននេះត្រូវតែលួចលាក់ហីលួចលាក់ហ្មងអាចើតដឹងរឿងហ្នឹងឯងហ្នឹងអាចង្កឹកអាអើយបាត់ជុំទៅ
អើយមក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 អត់ធុកមកអត់ទេអើយមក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 លេងខ្ញុំអញអើយអីអូឲ្យចង្ហិតអត់ធុកគេថានេះអត់ចេះទេមើលទៅអញអស់ថ្មអស់កែះនេះលោកតាណាចង្ហិតអត់ធុកប្រាប់យាយអាយាយាតែខ្ញុំមិនអស់ចិត្តនឹងយាយឯងបានខ្ញុំបខំចិត្តឲ្យនាងចង្ហិតហ្នឹងមកអុចធូបប្រាប់វិញ្ញាណខណ្ឌឯងគឺឲ្យតែឯងម្នាក់ទេដែលដឹងអាអ្នកដតីទៀតអត់ឲ្យដឹងទេអាចើដឹងស្មោះចង្ហិតថាអុចអុចធូបអីយកមកដោតមកយកអីទៀតអើយអញអើយមកជុំទៅអីអើយហើយព្រមមិនជុំទៀតអើយយាយាអើណែអឺជាតិពេជ្រដែលខ្ញុំឲ្យទៅយាយឯងហ្នឹងឥឡូវខ្ញុំឲ្យទៅនាងចង្ហិតហើយអើចង្ហិតអាថៃដងអើយជៀនណាជៀនពេជ្រថ្លៃណាចង្ហិតមើលមើលចាំចាំតាពាក់ឲ្យអើយយំអីចិត្តអើយនេះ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 ស្អាតទេចង្ហិតអឺថ្លៃណាអមិតតិចលោមានកូនទៅអើយអញអើយមកធូមានកូនទៀតអើយមានស្អីអញទាន់បានអីតិចផងបើមានចាំគិតទៀតសុកអត់ហើយមិនបាច់គិតទុកមុនទេតាំងថ្ងៃណាថ្ងៃហ្នឹងទៅអើយអឺចង្ហិតតាតាទៅឯណាតាទៅខាងក្រោយឯណាថែអាសាខ្លួនអឺអើចង្ហិតតាមើលមើលអើបតាមួយមើលអឺតាអីនេះទៀតប្តីប្រពន្ធគ្នាហើយហ្នឹងណានេះនេះនេះត្រងនេះត្រងនេះត្រងនេះអើយអូមែនសាពះម្ដងទៀតឲ្យគ្រប់3ដងសាពះម្ដងទៀតឲ្យគ្រប់3ដងចង្ហិតតាសាពះម្ដងហ្នឹងណាចាត់ទុកថាជឿហ្នឹងឲ្យរៀបការជាមួយនឹងគ្នាហើយណាអឺអញ្ចឹងតាទៅហើយណាតាទៅហើយអូចង្ហិតតាថែអាសាខ្លួនណាអឺបាច់ចាត់បំផុតអាឆើតអាហ្នឹងអត់បានទេអាហ្នឹងវាចេះតែឯងវាលឿនទៅមុខវាលឿនទៅក្រោយឲ្យតែឃើញស្រីស្រីហើយជាពិសេសគឺចង្ហិតឯងតែម្ដងភ្នែកឲ្យមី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 ភឹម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 អញដាក់មកឲ្យឡើយហើយចំអស់វាក៏កំរើកហើយតាជៀកវាហ្នឹងក៏បក់តាមហើយបើបើបើអាឆ្កែហើយឃើញចាស់បានចំណីស៊ីឆ្ងាញ់ហើយចង់ស៊ីដែរអីហ៎អឺចង្ហិតថាតាទៅឯណាថែអាសាខ្លួនបើយ៉ាត់ណាអឺរឿងហ្នឹងក៏មកអ្នកណាដឹងឲ្យសោះចាចាអឺ
ើចង្កត់ដាក់ភ្លេចទៀតហើយអញអើយចូលឈឺជ្រត់ឲ្យតាតិចបាទតាតាទៅឯណាអឺចង្កត់អូនអើយតែណាមកដៃអញអើយទៅដែរហើយអមមិនណាគិតទេអូយចិញ្ចៀនពេជ្រទាំងក្រមច្រើនម៉ឺនរៀលអូយស្អីអូយស្អាតណាស់តិចបងឆាតទៅគេហើយមកធ្វើជាយំណែណែណែយំមិនស្អីបាត់តែឈឹងទៅអញគ្មានអណត្តិទេហើយមកលើហ្នឹងណែបើយើងគ្រាន់បើអូតាឯងចូលមកមកជើងពីជើងបើមិនស្លូតនេះមកពីយើងហ្នឹងវាចង់ដែរទំពក់វាទៅបានផ្លែភ្នៅវាមកអើយបាក់ជុំទៅប្រេះធូងអញងាប់អើយស្រឡាញ់គ្នាហើយលាក់មិនឲ្យគេដឹងទេហ៊ូមកអុចធូកប្រាប់ខ្មោចប្រពន្ធនេះឲ្យដឹងអាមនុស្សនេះមិនឲ្យដឹងតែឲ្យខ្មោចនេះដឹងខេញមិញហ្នឹងបើឯងហ្នឹងដែរអីអើប្រាប់ថាឲ្យខ្ញុំហ្នឹងធាក់គាត់មកឯងមិនក៏មិនធ្វើទៅខ្ញុំជាស្រីខោឈប់ញ៉ៃពីរឿងអូយស្រីកัวស្រីខ្សោយស្រីល្ងងស្អីនឹងទៀតទៅសម័យឥឡូវគ្មានស្រីគ្មានប្រុសទេវាស្មើតែគ្នាហ្នឹងខ្ញុំស្រេចតែបែរមកលឺទេអីហ៊ូស្រីកាត់អៀងហ្នឹងអីខ្ញុំយយំកាញខ្ញុំបំរើដើម្បីបើកទ្វារលោកតាគាត់មានណោស្អីហងមានស្នេហ៍អើយជុំញ៉ៃទាំងមានចង្កឹតទេគាត់មានចិញ្ចៀនស្នេហ៍
អញលឺតែជៀនជៀននឹងដែរតែស្ដាប់វាមិនសូវបានសោះស្អីហងជញ្ជៀនពេជ្រទាំងក្រមច្រើនម៉ឺនរៀលអូចឹងតាបានហងវាលងចាទេខ្ញុំអត់បានស្រឡាញ់គាត់ទេខ្ញុំស្រឡាញ់តែបងតែតែខ្ញុំចាញ់សើចញ្ជៀនខ្ញុំអីគូចង់បានជានឹងដែរអូអូណាយកុំជុំមកមកមកចាំបងជូតទឹកភ្នែកឲ្យមកខ្ញុំស្ដាយខ្លួនណាអូយម្ដងតែមិនស្អីទេបាត់ក្រមុំព្រមចារអីអស់ហើយអូបើមិនបាត់ថ្ងៃហ្នឹងគង់តែបាត់ថ្ងៃណាមួយជាក់ជាមិនខានបើបាត់ជាមួយប្រុសសំឡាញ់មានធ្វើស្អីអើយវាដៀតែខ្នូចហ្នឹងចឹងបងអាណិតខ្ញុំទេបងឆានបងអាណិតអូនណាអូនបាត់ប្រមចារីបងងក់ពាក់កណ្ដាលខ្លួនបងឆានបងប្រាំសមរម្យបងឆានបងចង់ស្ទុះទៅចាក់លោកតារៀបនឹងចាក់ពុបតែកថាវវជាប់គុកខានជុំមុខកណ្ដាលបើអញ្ចឹងមែននោះអូអូយអូណែកុំយំយើងមិនមែនចេះតែមានពេលមកជួបគ្នាទេគេថាគេសុបាយអីនេះវាដំបៅទ្រូងអញ្ចឹងបងស្រឡាញ់អូនទេបងចង់ស្រឡាញ់អូនដែរតែតើអណៃនឹងជួយបងផងអូនតនំអូនអង្ហែនៅតែមិនកើតហើយលោកតាគាត់មានអីបានជាហងឯងបាក់ចិត្តដល់ម្លឹងអូមែនខ្ញុំភ្លេងចិញ្ចៀនអូយចិញ្ចៀនជួយខ្ញុំហើយបងឆានពេជ្រចឹងក្របបងបួចចិត្តបានអូយរាប់ម៉ឺនរៀលអូយបងពួកបងមកអូនបងឆាតបងពួកមកអូនបងឆាតចង្អើតតាមអូនមកបងឆាតចង្អើតចង្អើតពពួកឲ្យខ្លាំងមកអូនបងឆាតចង្អើតតាមអូនមកបងឆាតបងឆាតបងឆាតតាមអូនមកអញហត់ណាស់អញទៅទៅតាម